ជិះចេះមែនមិនសូវអីបបបាយអូខេហើយបន្ទាប់មកសូវបងហើយសូវទៀតសូវទៀតអឺចាទូតាអូខេស្អាតស្អាតណាអូខេគូសូវទៀតបាបបាយអូខេเป้เผาเป้อึดีอ่ะพุ่งมั้ยฮี่ฮัยแม่ๆๆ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 
ហ៎ អូខេ នឹងអសូរអី ណាលុយ អសូរគេ អឺ វ៉ាវ៉ា អូខេ គូត តា តា ចូល ដល់ ឆោន តា អឺ កន្លែងនេះទី5មកទេណាតៃបើតារ៉ៃនេះទូដល់មួយណឹងសសែនេះងាកមកខាងនេះតិចនេះសែមកខាងនេះខ្ញុំមកតានេះហ្នឹងសែមកសែទីមកទូសែទុំពេចចាហើយដាក់សក់ឲ្យស្មើគ្នាមកចាមិនពេចចារាំជីជីចាអូសក់ហោះម៉ែកូនចាហាតាហាឡាននេះទៅសេអើកុំលុបពេកនេះដល់សេសក់ជាប់ដែរនេះហេជាប់ដែរនេះអូតែលើជាប់ហើយណានឡាមហូតជាប់ដែរនេះសេអំប្រាច់ច្រឡំពីបដងច្រឡំនេះឡើងចាហេហេហេឡាងម៉ាញ់ហោហងអានឹងសក់គេឡាឡាយើងលើមើលរ៉ាឡាត់តោះជើងស្អាតស្អាតរ៉ាឡានសក់ហោះដែរតោះសក់ចង់កោសក់អីអើអូនេះអ្នកគ្រូកន្លែងយសៃកន្លែងនេះអត់ឲ្យយសៃខ្ពស់ពេកយីខ្ពស់ពេកឃើញខុសអត់ចាំគូអាយសៃតាមក្រុមនេះចឹងកន្លែងលុបចោលហើយទាញអាជើងនេះឡើងទៅលើបន្តិចលុបចោលជើងនោះសិនហើយណាគេលុបលុបលុបចោលជើងចេញលុបចោលនេះទៀតចូលក្រុមទៀតលុបជើងអស់មកជើងនេះទុកដាក់ខាងក្រុមនេះបាននេះអូខេនេះគេកន្លែងចេះលុបអានលុបអានបានកន្លែងចឹងមើលឃើញវាជិតគ្នាអត់អញ្ចឹងដល់ពេលនេះកន្លែងទាញអាជើងនេះឡើងមកនេះបន្តិចមកហើយដល់ពេលមកវាផត់ចេះដាក់សក់ចេះបានមែនហឹមសែសអូអូមកខេវេមកខេនេះនេះមកឲ្យពីតលេង5តលេងហើយជា